ផ្លូវក្រវ៉ាត់ក្រុងទី3តម្លៃ300លានដុល្លារសហរដ្ឋអាមេរិកក្រុងសម្ពោធដាក់ឲ្យប្រើប្រាស់នៅអំឡុងខែក្រោយសូមគោរពជំរាបសួរពុកម៉ែបងប្អូនថ្នាក់ដឹកនាំក្រសួងសាធារណការនិងដឹកជញ្ជូនបានគូបញ្ជាក់ថាមកទល់នឹងពេលនេះការស្ថាបនាផ្លូវក្រវ៉ាត់ក្រុងទី3តម្លៃ300លានដុល្លារសហរដ្ឋអាមេរិកបានបញ្ចប់ស្ទើរទាំងស្រុងហើយដោយក្រុងសម្ពោធដាក់ឲ្យប្រើប្រាស់ជាផ្លូវការនៅអំឡុងខែមិថុនាខាងមុខនេះតាមគម្រោងផ្លូវដែលមានប្រវែងប្រមាណជា53គីឡូម៉ែត្រនេះគ្រោងបញ្ចប់ការសាងសង់នៅចុងឆ្នាំ2022តែត្រូវបានពន្យារពេលដោយសារមានភាពយឺតយ៉ាវក្នុងការដោះស្រាយសំណងជូនប្រជាពលរដ្ឋគួបផ្សំនឹងបញ្ហាអាកាសធាតុនិងការឆ្លងរីករាលដាលនៃជំងឺ COVID-19 ផងដែរអ្នកជំនាញក្នុងវិស័យដឹកជញ្ជូនជឿថាផ្លូវនេះនឹងដើរតួនាទីយ៉ាងសំខាន់ក្នុងការជួយសម្រួលដល់ការធ្វើដំណើរនិងដឹកជញ្ជូនទំនិញពិសេសជួយកាត់បន្ថយការកកស្ទះមួយចំនួនធំនៅក្នុងរាជធានីភ្នំពេញផងដែរបើគ្មានការប្រែប្រួលទេផ្លូវក្រវ៉ាត់ក្រុងទី3ដែលមានប្រវែង53គីឡូម៉ែត្រនឹងសម្ពោធដាក់ឲ្យប្រើប្រាស់ជាផ្លូវការក្នុងអំឡុងខែមិថុនាខាងមុខនេះនេះបើតាមការគូបញ្ជាក់របស់ឯកឧត្តមទេសរដ្ឋមន្ត្រីសុនចន្ទុលរដ្ឋមន្ត្រីក្រសួងសាធារណការនិងដឹកជញ្ជូននៅក្នុងបទសម្ភាសជាមួយអ្នកសារព័ត៌មានកាលពីពេលថ្មីៗនេះទោះជាយ៉ាងណាឯកឧត្តមទេសរដ្ឋមន្ត្រីមិនទាន់បានបញ្ជាក់ពីពេលវេលាជាក់លាក់នៃកម្មវិធីសម្ពោធនោះទេដោយរងចាំការសម្រេចពីប្រមុខរាជរដ្ឋាភិបាលកម្ពុជាមកទល់នឹងពេលនេះផ្លូវក្រវ៉ាត់ក្រុងទី3បានបញ្ចប់ការសាងសង់ស្ទើរទាំងស្រុងទៅហើយនៅឡើយតែការងារតូចតាចមួយចំនួនប៉ុណ្ណោះក្រៅពីផ្លូវក្រវ៉ាត់ក្រុងទី3កម្ពុជាក៏គ្រោងសម្ពោធដាក់ឲ្យប្រើប្រាស់ផ្លូវជាតិលេខ2និងលេខ22ដែលកំពុងសម្រុកលើការងារបំពាក់បង្គោលភ្លើងបំភ្លឺផ្លូវបំពាក់ផ្លាកសញ្ញាចរាចរណ៍និងគូសគំនូសទ្រង់ផ្លូវនិងបែងចែកចំណែកផ្លូវមួយបន្ថែមទៀតផងដែរតែយ៉ាងណាបច្ចុប្បន្នក្រសួងសាធារណការកំពុងរកវេលាសមស្របណាមួយឲ្យត្រូវនឹងពេលវេលាដែលសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាអាចចូលរួមបានដើម្បីរៀបចំកម្មវិធីសម្ពោធផ្លូវទាំងអស់នេះនេះបើតាមការគូសបញ្ជាក់របស់ឯកឧត្តមទេសរដ្ឋមន្ត្រីសុនចន្ទុលជាមួយគ្នានេះដែរអុកញ៉ាស៊ិនចន្ទីប្រធានសមាគមភស្តុភារកម្មកម្ពុជាបានបង្ហាញក្តីរំពឹងខ្ពស់ចំពោះផ្លូវក្រវ៉ាត់ក្រុងទី3នេះក្នុងការជួយសម្រួលដល់ការធ្វើដំណើរនិងដឹកជញ្ជូនទំនិញរបស់បងប្អូនប្រជាពលរដ្ឋជាពិសេសជួយកាត់បន្ថយការកកស្ទះចរាចរណ៍នៅក្នុងរាជធានីភ្នំពេញលើសពីនេះទៅទៀតផ្លូវក្រវ៉ាត់ក្រុងទី3ជាផ្លូវវាងក្រុងដ៏សំខាន់ដែលតភ្ជាប់តំបន់ពាណិជ្ជកម្មសំខាន់សំខាន់ទៅកាន់រាជធានីភ្នំពេញទៅកាន់ភាគខាងត្បូងនិងភាគខាងលិចជាដើមមិនខុសគ្នាពីលោកអង្ញាសិនចន្ទីនោះទេលោកជាចន្ទរាប្រធានសមាគមពាណិជ្ជកម្មដឹកជញ្ជូននិងខ្សែចង្វាក់ផ្គត់ផ្គង់នៅកម្ពុជាយល់ឃើញថាផ្លូវក្រវ៉ាត់ក្រុងទី3វានឹងជួយធ្វើឲ្យមានការដឹកជញ្ជូនទំនិញចេញចូលកំពង់ផែស្វយ័តភ្នំពេញនិងតំបន់ឧស្សាហកម្មមួយចំនួននៅរាជធានីកាន់តែលឿនជាងមុននិងល្អប្រសើរបន្ថែមទៀតជាពិសេសផ្លូវក្រវ៉ាត់ក្រុងទី3នេះជាផ្នែកមួយជួយទាក់ទាញក្រុមហ៊ុននិងរោងចក្រឧស្សាហកម្មមួយចំនួនឲ្យរំកិលពីទីក្រុងមកជារាជធានីភ្នំពេញផងដែរគួរបញ្ជាក់ថាផ្លូវក្រវ៉ាត់ក្រុងទី3ដែលមានប្រវែង53គីឡូម៉ែត្រនេះសាងសង់ដោយក្រុមហ៊ុនសំណង់សៀងហៃគ្រុបនិងត្រួតពិនិត្យបច្ចេកទេសសាងសង់ដោយក្រុមហ៊ុនទីប្រឹក្សាបច្ចេកទេសខ្វាងចៅវាងអានដែលមានតម្លៃវិនិយោគប្រមាណជា300លានដុល្លារសហរដ្ឋអាមេរិកនិងគ្រោងចំណាយរយៈពេលសាងសង់ចំនួន42ខែនេះបើតាមការអះអាងរបស់ថ្នាក់ដឹកនាំរបស់ក្រសួងសាធារណការនិងដឹកជញ្ជូនចំពោះការស្ថាបនាផ្លូវនេះការចំណាយលើការដោះស្រាយផលប៉ះពាល់ឬបញ្ហាផ្សេងៗជូនប្រជាពលរដ្ឋគឺមានទំហំធំជាងការចំណាយលើការស្ថាបនាផ្លូវនេះទៅទៀតសូមអរគុណ